อยู่บ่ไม่ไม่ไปไอ้สัญญาชุบเล่นระบายฮะมึงปนังบ้านนี่มึงแต่เล่นระบายนะมึงต้องปนังบ้านชุบแม่ระบายแต่ខ្ញុំតែលេងเบียร์บ่ผาប៉ណៃដឹងហ៎អាពីពីនឹងវាសំខាន់ពីពួកបងនឹងតាមមកប៉ុណ្ណាណាប៉ណៃក៏បងអំផ្លាញវាណាបើសិនជាខាងតែក្រៅបងគេដឹងថាអូនឯងមានទេពួកមើលវាគេគិតមិនហ៎ទុកឲ្យចាំសិននឹងចោលទៅពីបងខ្ញុំមិនអាចទៅផ្ទះវិញបានទេអូនមកខ្ញុំទៅម៉ាក់ប៉ានឹងឲ្យយកកូននេះចេញទឹកក្រោយយើងទៅជួបខាងសាច់ក្រៅបងទាំងអស់គ្នាអញ្ចឹងស្អែកទៅវិញមួយបងហើយយកកូននឹងចេញនៅគ្នានេះបងណាអត់ទេខ្ញុំចង់ហូរនៅទីនេះមួយគាត់ហើយខ្ញុំចង់ទុកកូននេះបាយទៅវិញហ្នឹងឯងឃើញអាចារ្យអមសៀនហ្នឹងឯងហ្នឹងឃើញវាទេណែបងប្រយ័ត្នតិចថាខ្ញុំអត់ស្គាល់បងថ្លៃថាឯងតែបងថ្លៃហ៎ហើយអត់តន់កាយបងឯងឯងបងបាយដឹងអត់តៃគឺជាអ្នកភ្លេងនៅប្រកាយម្នាក់ពួកយើងស្រឡាញ់គ្នាខ្លាំងហើយគាត់សន្យាខ្ញុំថាគាត់នឹងកែប្រែទម្លាប់ចាស់របស់គាត់ប៉ុន្តែវាសន្យាច្រើនដងឯងតែពេលនេះវាខុសពីពេលមុនខុសយ៉ាងម៉េចដើម្បីកូនគាត់អាចធ្វើបានអូនឯងដឹងហ៎បើសិនជាអូនឯងនៅជាមួយនឹងអាអ្នកលបាយប្រមឹកហ្នឹងជីវិតអូនឯងនឹងដូចត្រាក់អង្គុយចឹងវានឹងរត់ចោលអូនឯងជាមួយនឹងកូនណាមុនពេលដែលកូននឹងកើតទៀតហ៎ដឹងហ៎ធ្វើជាឪពុកម្នាក់តើតើវាមានការងារធ្វើទៅអាអ្នកផ្លេកដូចវាហ្នឹងមានថ្ងៃអញ្ចឹងអូនឯងនឹងកូនហួរទេសុំទោះបងខ្ញុំអាចចិញ្ចឹមកូនខ្ញុំមិនថាមានរឿងអ្វីកើតឡើងទេខ្ញុំនឹងចិញ្ចឹមកូនប្រពន្ធរបស់ខ្ញុំជាមួយអ៊ុបកោស្គរមិលនេះបាទហ៎ហើយប្រកាសហ៎សុំបីអ្នកសុំទៀនក៏វារហូតលុយបានច្រើននេះស្គរហើយណាផងអូនបងជប់សិនបាយខ្ញុំធ្វើចឹងតែឲ្យលុយ40រៀលហ៎ខ្ញុំសុំបងបងបងកុំយកលុយនេះទៅវិញបើបងយកលុយនេះទៅវិញបានពូវានឹងមកកាត់ម្នាក់ឯងរបស់ខ្ញុំបុប្ផាឆ្នាំនេះវាអាចជួយអូនឯងអារូតកូននឹងបានបើសិនជាអូនឯងចង់ទុក40រៀលអស់អតីលេខឆ្នាំនឹងតាខ្ញុំអត់លេខឆ្នាំហ្នឹងឯងហើយបាយយកទៅវិញអូអញ្ចឹងពួកឯងទាំងពីរណាប្រងចាំកូនខ្ញុំអាចរួមបានហើយតៃអាចលេងភ្លេងបានពួកយើងទាំងពីរនេះអាចទៅលេងពីកន្លែងមួយទៅកន្លែងមួយបានហើយយើងនឹងបង្កើតសុភមង្គលដល់តូចមួយនេះឲ្យបានល្អប្រសើរសិល្បៈគួតពួកឯងទាំងពីរនេះហ្នឹងណានឹងមិនអាចរោបាយបានសំបីតាមកពេលកូនរបស់ពួកឯងនឹងអត់បាយងាប់ឥឡូវមកនេះឆ្នាំនឹងឬក៏ចាំបាយមិនអាចបខំតាមចិត្តម៉ែឯងបានទេបាយអត់មានសិទ្ធមកឲ្យខ្ញុំស្លាប់កូនខ្ញុំបានទេហើយមិនអាចឲ្យខ្ញុំទៅត្រឡប់ទៅផ្ទះវិញបានទេវាជាខ្លួនរបស់ខ្ញុំជាសិទ្ធរបស់ខ្ញុំហើយបាយណាទៅរស់នៅគ្រួសារអ្នកមាននោះចុះខ្ញុំដឹងថាបាយមិនបានស្រឡាញ់នារីម្នាក់នោះទេព្រោះនាងធាត់ហើយចាស់ជាងបាយទៀតបាយរៀបការជាមួយនាងគ្រាន់តែសម្លឹងឃើញលុយគេ
Come on. Bông nâng ca bia bố phà.